ភ្លៀងចេះបងប្អូនអើយអ្នកនៅផ្ទះចិត្តវាស្រែសម្បូរណាស់ក្តាមស្រែថ្ងៃនេះគឺយើងបុកក្តាមយកមកធ្វើសម្លម្ជូរក្តាត់ស្នាដៃពូហេងដាក់អមមួយត្រីងៀតសាច់ក្រកទៀតនិយាយពីថាជាតិហ្មងថ្ងៃនេះជឿអត់មកហូបនេះហាសាច់3 4 5គីឡូអត់ដូរទេបងប្អូនណាខ្លះអញ្ចឹងសួស្តីជំរាបសួរបងប្អូនទាំងអស់គ្នាពីខេត្តសៀមរាបថ្ងៃនេះមកពិសេសទៀតហើយសម្លម្ជូរក្តាត់ក្តាមស្រែលាយមួយត្រីកញ្ចុះសតពងក្តាមទិញមកបាន1គីឡូល្អមែនតើយើងដកទុកខ្លះខ្លះទៀតយើងយកមកបុកដើម្បីពូតវាយកទឹកទៅធ្វើសម្លម្ជូរចង់កិនក៏បានដែរបងប្អូនអ៊ំចុងភៅខ្ញុំថាតោះបុកបានឆ្ងាញ់ ដាក់ទឹកចូលតិចទៅហើយយើងត្រងវាយកទៅទឹកឯងហើយចាប់ផ្ដើមដាក់ស្លមានលក្រៃមានម្ទេសហើយចាក់ទឹកប្រហុកចូលដាក់មួយត្រីកញ្ចុះសតពងក្តាមស្រែសល់ខ្លះដែរប៉ុន្តែយើងចាក់ទឹកក្តាមនឹងចូលទៅមុនបន្ទាប់មកគឺយើងដាក់ជាមួយនឹងបន្លែចូលមានត្រួយអំពិលមានក្តាតហើយនឹងមានក្តាមស្រែយើងនឹងឯងគ្រឿងទេសអត់មានច្រើនទេអំបិលស្ករម្សៅស៊ុបទៅដាក់តែមកពុះឆ្អិនណៃណែតំណងដែរអត់អូយមើលពងត្រីផងខែនេះនិយាយពីសបោស្លម្ជូរនិយាយមែនត្រូវខ្លាំងជាមួយនឹងសាច់ក្រកហើយនឹងត្រីងៀតពូហេងអ្នកលក់ស្រាប់ហើយមកដកមកកញ្ចប់ទៀតញ៉ាំទៅខែហ្នឹងមិនបាច់គេណាញ៉េសំខាន់បើថាបានជ្រក់ទៅសក់ស្រួយខ្ញោកខ្ញោកចេះទៀតអូយបងប្អូនអើយម្នាក់បាយពីរបីចានថ្ងៃនេះមាន3 4មុខក៏ជាពិសេសគឺប្រហុកលីងដែលពូហេងកំងអ៊ំចុងភៅធ្វើពីម្សិលមិញក៏ចូលចិត្តខ្លាំងណាឥឡូវមកមើលវគ្គញ៉ាំទាំងអស់គ្នាបងប្អូនមើលហើយកុំលេបទឹកមាត់ណាហើយឃើញវីដេអូនេះនៅម៉ោងប៉ុន្មានតំណងដែលអត់ខមមិនប្រាប់ផងណាកូនខ្មែរកូនអាល្លឺម៉ង់អីគឺខ្វះកខ្វែងដៃខ្វែងជើងគ្នាអស់ហើយថ្ងៃនេះខ្ញុំនិយាយមែនមិនបាច់ឆ្ងល់ទេមិននៅអាល្លឺម៉ង់ខ្ញុំធ្វើតែម្ហូបខ្មែរព្រោះម្ហូបខ្មែរគឺឆ្ងាញ់ខ្ញុំអត់ចេះចិនណាចេះតលន់ខ្ញុំចូលចិត្តបងម៉ៃក៏ចូលចិត្តធ្វើឲ្យគ្រួសារមិត្តភក្តិគេសិតតែចូលចិត្តអញ្ចឹងបងប្អូនបើចូលចិត្តអីសាកធ្វើញ៉ាំទាំងអស់គ្នាហើយបើថានេះចង់បានសាច់ក្រកត្រីងៀតសៀមរាបរបស់ពូហេងអាចកំងបានតម្លៃល្អហើយរសជាតិឆ្ងាញ់មែនតើតិចទុកនៅផ្ទះទៅខែភ្លៀងអញ្ចឹងអត់ខកអំណងទេធានាឲ្យត្រីទលេពោះត្រីអីហ្នឹងអញ្ចឹងគឺមានតិចតិចណាស់បងប្អូនមកមុនបានមុនហើយណាតម្លៃវិញនិយាយពីសមរម្យត្រីងៀតមួយថង20000ពោះត្រីមួយថង25000សាច់ក្រកមួយថង22000សាច់ក្រកនៃសៀមរាបដែលលាយមួយទ្រូងមាន់អញ្ចឹងបងប្អូនញ៉ាំអត់ងាយទលាន់ទេទុកនៅផ្ទះខែភ្លៀងខ្ជិលចេញក្រៅខ្ជិលទៅណាទៅណីហ្នឹងនេះមានតែប៉ុណ្្នឹងមកគឺអែហ្មងយក5មុខ free ដឹកជូន។